ស្នាតើហៅបងឯងមកមកអញធ្វើម្ហូបចាក់នេះអញញ៉ាំបាយជុំគ្នាទៅម៉ាក់ធ្វើសឡអីហ្នឹងក៏ស្អុយហ្មងម៉ាក់ស្អុយអីសឡម៉ាក់ធ្វើរដងធម្មតាតើមានស្អុយណាហើយឯងនេះឈឺកាពះហ្មែនបាត់ធំក្លិនចង់ក្អួតបាត់នេះអត់ទេអត់មានឈឺអីណាម៉ាក់បើឯងឈឺអីមិនក៏ចង់ក្អួតហើយគឺមកពីសឡម៉ាក់ហ្នឹងណាសំណាងសំណាងកូនមានតែជ្រួលជ្រួលជាមួយប្រុសណាអ្ហ៎